សួស្តីក្មួយៗទាំងអស់គ្នាថ្ងៃនេះលោកគ្រូបកបង្ហាញអំពីចំណុចមួយនៅក្នុងមេរៀនដែលយើងរៀនរួចហើយគឺមេរៀនដែលមានចំណងជើងថាចំនួនអសនិទានបាទចំណុចនេះគឺជាចំណុចដែលយើងលំបាកនៅក្នុងការយល់អញ្ចឹងលោកគ្រូគិតថានៅពេលដែលលោកគ្រូបង្រៀននៅសាលាបានម្ដងក្មួយអាចនឹងមិនតន់ត្រង់ចំណុចខ្លះតន់ត្រង់ចំណុចខ្លះអញ្ចឹងដើម្បីជំនួយដល់ក្មួយៗនៅក្នុងការស្វែងយល់បន្ថែមលោកគ្រូសូមលើកយកចំណុចនេះមកបង្ហាញម្ដងទៀតហើយក៏ដើម្បីឆ្លើយតបជាមួយនឹងសំណួរដ៏សំខាន់របស់មិត្តភ័ក្ដិយើងនៅក្នុងការពាក់ព័ន្ធជាមួយនឹងការបញ្ចេញមួយចំនួនពីរ៉ាឌីកាល់ផងហើយក៏ពាក់ព័ន្ធជាមួយនឹងតម្លៃដែលខានផងអញ្ចឹងជាដំបូងនេះលោកគ្រូសូមលើកយកតម្លៃដែលខាតនៃចំនួនកាលពីមុនលោកគ្រូបានបង្ហាញក្មួយក្មួយអំពីតម្លៃដែលខាតឧទាហរណ៍ទី1គឺតម្លៃដែលខាតនៃបូក5បើយើងអត់សិក្សាអំពីឫសគល់របស់វាយើងក៏អាចចំណាំបានដែរថាបើសិនជាចង់បានតម្លៃដែលខាតរបស់បូក5យើងគ្រាន់តែលុបសញ្ញាបូកមកគឺចម្លើយរបស់វាស្មើនឹង5ហើយចំណែកតម្លៃដែលខាតនៃដក10ក៏ដូចគ្នាដែរចម្លើយរបស់វាយើងគ្រាន់តែលុបសញ្ញាដកមកយើងនឹងបានចម្លើយរបស់វាគឺ10អានេះគឺជាចម្លើយបែបកាត់ក៏ប៉ុន្តែបើសិនជាយើងធ្វើតាមដំណើរហើយនៅក្នុងថ្នាក់ទី9នេះមិនតម្រូវឲ្យយើងធ្វើកាត់ទាំងស្រុងទេពេលខ្លះគឺតម្រូវឲ្យយើងធ្វើតាមជំហានតាមដំណាក់កាលអញ្ចឹងលោកគ្រូសុំបង្ហាញហេតុផលត្រង់កន្លែងដែលតម្លៃដែលខាតនៃចំនួនអវិជ្ជមានហេតុអីបានវាបាន10អញ្ចឹងកន្លែងនេះបើសិនជាយើងធ្វើតាមដំណើរគឺគេតម្រូវឲ្យថែមសញ្ញាដកបានទៅលើដក10បាទក្នុងករណីវាជាចំនួនអវិជ្ជមានណាមុននឹងបានចម្លើយចុងក្រោយស្មើនឹងបូក10នេះគឺតលតែយើងថែមសញ្ញាដកទៅឲ្យដក10នឹងម្តងទៀតបានដកគុណនឹងដកវាចេញទៅជាបូកគឺស្មើនឹង10នេះឯងហើយលោកគ្រូបានប្រាប់ក្មួយក្មួយថាគ្រប់ចំនួនទាំងអស់នៅពេលដែលបញ្ចេញមកពីតម្លៃដែលខាតត្រូវតែคลายទៅជាចំនួនវិជ្ជមានទាំងអស់ដល់ពេលយើងសិក្សាដល់ចំណុចថ្មីគឺតកតងនឹងតម្លៃដែលខាតរបស់អធេមានន័យថាតម្លៃដែលខាតរបស់អសអញ្ចឹងនៅពេលនេះធ្វើឲ្យគ្នាយើងមានការពិបាកនៅក្នុងការយល់ដោយសារអីដោយសារតែតម្លៃដែលខាតនៃអសឬក៏អធេនេះវាមានតម្លៃវិជ្ជមានផងអវិជ្ជមានផងហើយពេលខ្លះចេញពីតម្លៃដែលខាតរួចហើយពេលខ្លះចេញមិនរួចហើយមកដល់នេះក្មួយក្មួយធ្វើការវិភាគទៅគេអត់ដាច់ស្រេចអញ្ចឹងថ្ងៃនេះលោកគ្រូសូមមកបង្ហាញឲ្យក្មួយចែកឲ្យដាច់រវាងតម្លៃដាច់ខាតទៅលើចំនួនបាទតម្លៃដាច់ខាតទៅលើចំនួនពិតប្រាកដហើយចំនួនប៉ុន្មានក៏ដោយក៏យើងអាចរកតម្លៃដាច់ខាតរបស់វាឃើញហើយបញ្ចេញវាពីតម្លៃដាច់ខាតមកបានជាចម្លើយទៅជាចំនួនធម្មតាអញ្ចឹងប៉ុន្តែនៅក្នុងលក្ខខណ្ឌទី2តម្លៃដាច់ខាតដែលពាក់ព័ន្ធជាមួយនឹងអធេយើងវិភាគតាមរបៀបថ្មីមិនអាចយកគោលការណ៍
របស់តម្លៃដាច់ខាតនេះចំនួនរបស់លេខមកអនុវត្តនៅលើតម្លៃដាច់ខាតនៃអធិបានទេរឿងពីរហ្នឹងដាច់ដោយឡែកពីគ្នាអញ្ចឹងលោកគ្រូសូមចូលទៅដល់វគ្គដែលពាក់ព័ន្ធជាមួយនឹងតម្លៃដាច់ខាតនៃអធិម្ដងប៉ុន្តែមុននឹងឈានចូលដល់តម្លៃដាច់ខាតឫសគល់របស់វាគឺយើងត្រូវបញ្ចេញមួយចំនួនពីរ៉ាឌីកាល់សិនដែលមានសន្ទុះ2ដែលយើងអានថាឫសទី2នៃអិចការ៉េឬក៏ឫសការ៉េនៃអិចការ៉េនេះឯងអញ្ចឹងលោកគ្រូសូមលើកហេតុតំបកដំបងមកបង្ហាញសិនឥឡូវឧទាហរណ៍ថាយើងមានបាទឧទាហរណ៍ថាយើងមានឫសការ៉េនៃអាការ៉េអញ្ចឹងនៅពេលដែលយើងមានឫសការ៉េនេះធម្មតានៅក្នុងចំណុចដែលយើងសិក្សាតាក់ទងនឹងឫសការ៉េហ្នឹងយើងបានបែងចែកចំនួនមាន3ទី1ចំនួនវិជ្ជមានទី2ចំនួនអវិជ្ជមានហើយទី3គឺ0ឥឡូវលោកគ្រូអាចយក0មកនិយាយទេយកតែចំនួនវិជ្ជមាននិងអវិជ្ជមានមកនិយាយតើចំនួនវិជ្ជមានមានឫសការ៉េទេបាទចំនួនវិជ្ជមានមានឫសការ៉េតើចំនួនអវិជ្ជមានមានឫសការ៉េទេចំនួនអវិជ្ជមានមិនមានឫសការ៉េទេអញ្ចឹងនៅពេលដែលប្រធានដាក់មកឫសការ៉េនៃអាការ៉េបែបនេះអាការ៉េនេះគឺជារ៉ាឌីកង់អញ្ចឹងគេសន្មតថាឫសការ៉េដែលដាក់ឲ្យនេះគឺជារឹសការ៉េដែលមានតម្លៃដែលមានចម្លើយដែលវាត្រូវជាមួយនឹងលក្ខខណ្ឌតលតែអាការ៉េនេះជាចំនួនវិជ្ជមានលក្ខខណ្ឌត្រង់នេះគេអត់បានប្រាប់យើងនៅក្នុងលំហាត់ទេប៉ុន្តែគួយត្រូវចាំគោលការណ៍ថាកាលណាគេដាក់ឫសការ៉េហើយចំពោះអធិឬក៏អសនេះនៅក្នុងរ៉ាឌីកាល់ដែលហៅថារ៉ាឌីកង់នេះត្រូវតែជាចំនួនវិជ្ជមានតលតែជាចំនួនវិជ្ជមានទើបមានចម្លើយអញ្ចឹងគេសន្មតវាថាជាចំនួនវិជ្ជមានហើយអញ្ចឹងនៅក្នុងនេះអាការ៉េត្រូវតែជាចំនួនវិជ្ជមានបាទអត់មានអវិជ្ជមានទេត្រូវតែវិជ្ជមានព្រោះបើអវិជ្ជមានវាអត់មានចម្លើយអញ្ចឹងគេយកលក្ខណ្ឌដែលជាចំនួនវិជ្ជមានមកប្រើអញ្ចឹងយើងត្រឡប់មកចូលដល់ចំណុចទី1បាទដើម្បីជាជំនួយស្មារតីយើងឃើញថារឿងនិតសន្ននេះវាមានច្រើនរាប់មិនអស់បាទវាអាចមាន2វាមាន3វាមាន4វាមាន10 20 30 40រាប់រយរាប់ពាន់ហ្នឹងណាប៉ុន្តែដើម្បីធ្វើជាគំរូលោកគ្រូសូមលើកយកតែ4នេះគឺឫសការ៉េនៃអិចការ៉េឫសការ៉េនៃអិចគីបឬការ៉េនៃអិចស្វាយគុណ4និងឫសការ៉េនៃអិចស្វាយគុណ5ឲ្យតែខ្មួយយល់ច្បាស់ចេះ4ចំណុចហ្នឹងយើងនឹងអាចធ្វើការវិនិច្ឆ័យទៅ3នីតិសន្ធប៉ុន្មានក៏យើងធ្វើការដែរអញ្ចឹងគួយតាមដានម្ដងមួយចំណុចបាទលោកគ្រូបាននិយាយមិញថាបើវាជារឹសការ៉េអធិដែលនៅខាងក្នុងនេះអិចការ៉េគឺត្រូវតែវិជ្ជមានអញ្ចឹងបើត្រូវតែវិជ្ជមានយើងនឹងធ្វើការវិភាគទៅលើតម្លៃរបស់អិចសំណួរទី1សួរថាដើម្បីឲ្យអិចការ៉េវិជ្ជមានតើ x ជាចំនួនវិជ្ជមានបានដែរឬទេតម្លៃរបស់ x ជាចំនួនវិជ្ជមានបានដែរឬទេអញ្ចឹងតម្លៃរបស់ x ជាចំនួនវិជ្ជមានបានហេតុអីពីព្រោះនៅពេលដែលយើងចំនួនទៅបើ x វិជ្ជមានបាទ
មានន័យថាវិជ្ជមានការ៉េអញ្ចឹងបើវិជ្ជមានការ៉េមានន័យថាវិជ្ជមានគុណនឹងវិជ្ជមានចំនួន2ដងអញ្ចឹងលទ្ធផលវាចេញនឹងវាត្រូវចេញទៅជាចំនួនវិជ្ជមានហើយបូកគុណនឹងបូកគឺបូកចុះលក្ខខណ្ឌទី2យើងវិភាគថាបើសិនជា x ជាចំនួនអវិជ្ជមានវិញតើធ្វើឲ្យ x ការ៉េជាចំនួនវិជ្ជមានដែរឬទេអញ្ចឹងយើងចង់ដឹងយសាបើ x អវិជ្ជមានអញ្ចឹងកន្លែង x យើងដាក់សញ្ញាដកមកហើយយើងលើកជាការ៉េចឹងអញ្ចឹងដកលើកជាការ៉េមានន័យថាម៉េចមានន័យថាដកនេះគុណគ្នាចំនួន2ដងអញ្ចឹងដកគុណនឹងដកវាចេញបូកមានន័យថាម៉េចមានន័យថាបើ x ជាចំនួនវិជ្ជមានក៏ x ការ៉េនឹងវិជ្ជមានបើ x អវិជ្ជមានក៏ធ្វើឲ្យ x ការ៉េនឹងវិជ្ជមានដូចគ្នាអញ្ចឹងតម្លៃ x មាន2វិជ្ជមាន1អវិជ្ជមាន1សុទ្ធតែបំពេញលក្ខខណ្ឌធ្វើឲ្យ x ការ៉េវិជ្ជមានទាំងអស់អញ្ចឹងនៅក្នុងករណីនេះគួរត្រូវចាំថា x មាន2តម្លៃរបស់វាបាទវាមានរឿង2ពាក់ព័ន្ធគ្នាគឺដំណាក់កាលទី1យើងធ្វើការសម្រួលនិកតសន2នេះជាមួយនឹងរ៉ាឌីកាល់ដែលមានសន្ទុះ2នេះសិនបាទដោយសារវាមាន2ដូចគ្នាយើងសម្រួលវាចោលបានមានន័យថាលុបចោលបានអញ្ចឹង x នេះគឺចេញពីរ៉ាឌីកាល់រួចហើយដោយសារយើងសម្រួលការ៉េជាមួយនឹងរឹសការ៉េក៏ប៉ុន្តែគួយ complete លក្ខខណ្ឌមួយទៀតនៅពេលដែលមួយចំនួនសម្រួលចេញពីរ៉ាឌីកាល់ដែលមានសន្ទុះ2រួចហើយត្រូវតែចូលនៅក្នុងតម្លៃដែលខាតមកតង់ទៀតបាទនៅពេលខ្លះដែលយើងធ្វើកាត់យើងអត់បានគិតអំពីការចូលទៅក្នុងតម្លៃដែលខាតទេប៉ុន្តែនៅក្នុងករណីដែលវាជាអថេជាអសមិនអាចរំលងលក្ខខណ្ឌនេះបានទេត្រូវតែបញ្ចូលទៅក្នុងតម្លៃដែលខាតសិនអញ្ចឹងវាចេញមកវាទៅជាតម្លៃដែលខាតនៃ x បន្តទៅទៀតចុងក្រោយបំផុតទើបយើងពិចារណាទៅលើថាតើចំនួនឬក៏អសឬក៏អថេដែលនៅក្នុងតម្លៃដែលខាតនោះវាចេញពីតម្លៃដែលខាតរួចឬក៏អត់ចានៅពេលខ្លះចេញពីតម្លៃដែលខាតរួចនៅពេលខ្លះចេញមិនរួចអញ្ចឹងបើចេញរួចតម្លៃដែលចេញរួចនឹងយកធ្វើជាចម្លើយតែបើចេញមិនរួចទេគឺចម្លើយរបស់វាត្រូវជាប់ទាំងតម្លៃដែលខាតនេះឯងអញ្ចឹងហេតុផលណាដែលចេញរួចហេតុផលណាដែលចេញមិនរួចហេតុផលដែលចេញរួចគឺកាលណាអថេនោះមានតម្លៃតែមួយទេគឺចំនួនវិជ្ជមានបើវាជាចំនួនវិជ្ជមានតែមួយអញ្ចឹងអថេនោះចេញពីតម្លៃដែលខាតបានក៏ប៉ុន្តែនៅក្នុងករណីដែលអថេនោះមានតម្លៃ2វិជ្ជមានផងអវិជ្ជមានផងគឺចម្លើយរបស់វាត្រូវយកទាំងតម្លៃដែលខាតមានន័យថាចំនួននោះចេញពីតម្លៃដែលខាតអត់រួចទេអញ្ចឹងយើងចាប់ដើមវិភាគដើម្បីវាតម្លៃឲ្យបានចម្លើយបាទឥឡូវតម្លៃដែលខាតរបស់ x អញ្ចឹងសួរថា x នេះចេញពីតម្លៃដែលខាតរួចដែរឬទេអញ្ចឹងដើម្បីឲ្យដឹងរួចឬមិនរួចយើងមើលប្រភពដើមនៃការវិភាគរបស់យើងគឺ x នេះមានតម្លៃ2បូក1ដក1អញ្ចឹងបើមានតម្លៃ2បូក1ដក1មានន័យថា x អត់អាចចេញពីតម្លៃដែលខាតបានទេនៅក្នុងគំរូទី1នេះគឺចម្លើយរបស់វាគឺតម្លៃដែលខាត x នេះតែម្ដងបាទក្មួយក្មួយពិនិត្យមកមើលគំរូទី2គំរូទី2គឺរឹសការ៉េនៃ x ស្វ័យគុណ3បាទអញ្ចឹងជំហានទី1យើងវិភាគទៅលើតម្លៃ x ដូចគ្នាបាទ
x ស្វ័យគុណ3ដើម្បីឲ្យរ៉ាឌីកាល់នេះមានន័យលុះត្រាតែ x ស្វ័យគុណ3នេះជាចំនួនវិជ្ជមានហើយដើម្បីឲ្យ x ស្វ័យគុណ3ជាចំនួនវិជ្ជមានយើងនឹងវិភាគទៅលើតម្លៃ x ម្ដងមួយតម្លៃទី1បើសិនជា x ជាចំនួនវិជ្ជមានតើ x ស្វ័យគុណ3ឬក៏ x គីបវិជ្ជមានឬក៏អត់អញ្ចឹងយើងសាកល្បងដែរទៅបើx វិជ្ជមានវាទៅជាវិជ្ជមានលើកជាគីបចា៎អញ្ចឹងមានន័យថាម៉េចវិជ្ជមានលើកជាគីបគឺវិជ្ជមាននឹងគុណជាមួយគ្នាចំនួន3ដងបាទអញ្ចឹងបូកគុណនឹងបូកគុណនឹងបូកប្រមាណដងក៏ដល់ក៏នៅតែបូកដែរអញ្ចឹងជាចំនួនវិជ្ជមានណានេះអញ្ចឹង x គីបជាចំនួនវិជ្ជមានដូច្នេះ x ជាចំនួនវិជ្ជមានយកបានក្នុងលក្ខខណ្ឌទី2បើ x ជាចំនួនអវិជ្ជមានវិញមានន័យថាវិជ្ជមានអវិជ្ជមានលើកជាគីបលើកជាគីបមានន័យថាម៉េចមានន័យថាកត្តាដកម្ដងគុណនឹងកត្តាដកម្ដងទៀតគុណនឹងកត្តាដកម្ដងទៀតអវិជ្ជមានគុណគ្នាចំនួន3ដងអញ្ចឹងដកគុណនឹងដកវាបូកអញ្ចឹងលទ្ធផលពីនេះគុណចូលគ្នាបូកណាបានយកអាបូកនោះមកគុណនឹងដកម្ដងទៀតអញ្ចឹងលទ្ធផលចេញដកអញ្ចឹងមានន័យថាម៉េចមានន័យថាបើ x ជាចំនួនអវិជ្ជមាននាំឲ្យ x គីបคลายទៅជាចំនួនអវិជ្ជមានដែរបើ x គីបคลายទៅជាចំនួនអវិជ្ជមានដែរសួរថាតើតម្លៃ x អវិជ្ជមាននេះយកបានអត់គឺយកអត់បានទេដោយសារអីដោយសារតម្លៃ x អវិជ្ជមាននេះវានឹងធ្វើឲ្យ x គីបជាចំនួនអវិជ្ជមានដែរនាំឲ្យរ៉ាឌីកាល់នឹងគ្មានន័យអញ្ចឹងនៅក្នុងករណីនេះតម្លៃ x មានតែមួយគត់គឺវិជ្ជមានបាទនេះជាការវិភាគទៅលើតម្លៃ x ពេលដែលវិភាគចប់ហើយបានយើងចូលមកដល់ដំណាក់កាលដែលត្រូវបាទសម្រួលឬក៏បញ្ចេញ x ពីរ៉ាឌីកាល់អញ្ចឹងកន្លែងនេះសន្ទុះ2ហើយនិតសន្ធមានដល់ទៅ3អញ្ចឹងមានន័យថាវាលើសបើលើសគេបំបែកអញ្ចឹងគេអាចទៅសេថា x ការ៉េដើម្បីឲ្យ c ជាមួយនឹងសន្ទុះកន្លែងនេះ2ហើយដោយសារយើងមាន x គីបកាលណាយើងបំបែកបាន x ការ៉េវានៅខ្វះ x មួយទៀតអញ្ចឹងយើងគុណនឹង x ចេះមកហើយបន្ទាប់មក x ការ៉េនេះអាចបញ្ចេញក្រៅរ៉ាឌីកាល់បានតាមរយៈការលុបនិតសន្ធ2ចោលប៉ុន្តែកុំភ្លេចនៅពេលដែលចេញពីរ៉ាឌីកាល់ត្រូវតែចូលទៅក្នុងតម្លៃដាច់ខាតចំណែក x មួយនេះគឺអត់អាចចេញពីរ៉ាឌីកាល់រួចទេអញ្ចឹងយើងដាក់ថាឬការ៉េនៃ x ចេះមកបាទអញ្ចឹងយើងសួរបន្តទៀតកាលណាចូលទៅដល់ក្នុងតម្លៃដាច់ខាតហើយយើងត្រូវគិតមកតង់ទៀតចុងក្រោយថាតើវាចេញរួចឬមិនរួចបើចេញរួចយើងបញ្ចេញហើយនៅក្រោមហេតុផលអីអញ្ចឹងចេញហើយខ្លាយទៅជាចម្លើយបើចេញមិនរួចនៅក្នុងហេតុផលអីបើចេញមិនរួចគឺចម្លើយរបស់វាយកអាចេញមិនរួចនឹងឯងមកឆ្លើយអញ្ចឹងនៅពេលនេះតើតម្លៃដាច់ខាតរបស់ x នេះ x ចេញពីតម្លៃដាច់ខាតរួចដែរឬទេរួចដែរឬទេគឺចេញពីតម្លៃដាច់ខាតរួចហេតុអីដោយសារតែការសិក្សាយើងពីដំបូងនេះយើងឃើញថា x មានតម្លៃតែមួយគត់គឺជាចំនួនវិជ្ជមានអញ្ចឹងតាមលក្ខខណ្ឌរបស់យើងកាលណាមានតម្លៃតែមួយគឺវាចេញរួចអញ្ចឹងវាស្មើនឹង x
ឬការ៉េនៃ x ជាសំឡើយបាទយើងមើលគំរូទី3គំរូទី3នេះគឺឬការ៉េនៃ x ស្វ័យគុណ4បាទជំហានទី1យើងធ្វើការវិភាគដូចគ្នាទី1គឺបើសិនជា x វិជ្ជមានតើ x វិជ្ជមានយើងយកបានដែរឬទេបាទ x វិជ្ជមានយើងយកបានដោយសារអីវិជ្ជមាន4ដងនៅតែធ្វើឲ្យ x ស្វ័យគុណ4វិជ្ជមានដដែលទេចុះបាទ x អវិជ្ជមានវិញតើយកបានអត់ x អវិជ្ជមានក៏យកបានដែរពីព្រោះអវិជ្ជមានគុណអវិជ្ជមាន4ដងក៏វាវិជ្ជមានដែរដូច្នេះនៅពេលនេះ x ស្វ័យគុណ4នេះតម្លៃរបស់ x គឺមាន2វិជ្ជមានផងអវិជ្ជមានផងនៅក្នុងនឹងអញ្ចឹងយើងរកវិធីបញ្ចេញពីរ៉ាឌីកាល់សិនអញ្ចឹងដោយសារសន្ទុះ2យើងបំបែកទៅជា x ការ៉េគុណនឹង x ការ៉េបាទនេះបាទបន្ទាប់មកយើងបញ្ចូលវាបញ្ចេញពីរ៉ាឌីកាល់ហើយយើងបញ្ចូលវាទៅក្នុងតម្លៃដែលខាតអញ្ចឹង x ការ៉េនេះចេញមកក្រៅបាន x គុណនឹង x ការ៉េមួយទៀតចេញមកក្រៅបាន x ទៀតបាទអញ្ចឹងតម្លៃដែលខាតនៃ x គុណនឹង x សំណួរសួរថាតើ x នេះចេញពីតម្លៃដែលខាតរួចអត់ x ម្នាក់ឯងនេះចេញពីតម្លៃដែលខាតរួចអត់គឺចេញអត់រួចទេមូលហេតុអីយើងសិក្សាពីខាងដើមនេះគឺ x មានតម្លៃ2បូកផងដកផងអញ្ចឹង x ម្នាក់ឯងនេះចេញអត់រួចទេចុះ x ម្នាក់ឯងមួយទៀតនេះចេញរួចដែរឬទេក៏អត់រួចដូចគ្នាពីព្រោះម្នាក់ម្នាក់សុទ្ធតែមានតម្លៃ2អញ្ចឹងរំពឹងទៅលើ x ម្នាក់ឯងរៀងរៀងខ្លួននេះគឺអត់អាចចេញពីតម្លៃដែលខាតរួចទេប៉ុន្តែបើយើងគិតនៅក្នុងគោលការណ៍មួយទៀតធម្មតា x គុណនឹង x នៅក្នុងប្រមាណវិធីគុណយើងអាចគុណបាន x គុណនឹង x វាស្មើនឹង x ការ៉េបាទ x គុណនឹង x វាស្មើនឹង x ការ៉េអញ្ចឹងម្ដងនេះយើងអត់ពិចារណាទៅលើ x 1 1ដូចមុនទេដោយសារយើងបញ្ចូលគ្នាទៅជា x ការ៉េហើយយើងពិចារណាទៅលើ x ការ៉េតែម្ដងតើ x ការ៉េចេញពីតម្លៃដាច់ខាតរួចដែរឬទេអញ្ចឹងរឿងតែមួយទេចេញរួចមិនរួចគឺវិភាគទៅលើតម្លៃរបស់ x ការ៉េនេះឯងបើ x ការ៉េមានតម្លៃតែ1បូកគឺវាចេញរួចហើយតែបើមានតម្លៃ2បូកផងដកផងគឺវាចាញ់អត់រួចទេឥឡូវក្មួយក្មួយសាក់គិតមើលទាំងអស់គ្នាតើ x ការ៉េជាចំនួនអីជាចំនួនអីជាចំនួនវិជ្ជមានឬជាចំនួនអវិជ្ជមានឬក៏ x ការ៉េហ្នឹងវិជ្ជមានផងអវិជ្ជមានផងអញ្ចឹងក្មួយក្មួយវិភាគជាមួយលោកគ្រូជាមួយគ្នាយើងដឹងពីដំបូងមកថាតម្លៃ x គឺមាន2បូក1ដក1វិជ្ជមាន1អវិជ្ជមាន1អញ្ចឹងយើងសាកល្បងចំនួនចូលមើលបើ x វិជ្ជមានតើ x ការ៉េវិជ្ជមានអត់បាទបើ x វិជ្ជមានគឺ x ការ៉េវិជ្ជមានដោយសារវិជ្ជមានគុណនឹងវិជ្ជមាន2ដងគឺវិជ្ជមានហើយចុះលក្ខខណ្ឌទី2បើ x អវិជ្ជមានវិញតើ x ការ៉េវិជ្ជមានអត់បើ x អវិជ្ជមានវិញអវិជ្ជមានការ៉េអវិជ្ជមានគុណអវិជ្ជមាន2ដងក៏វិជ្ជមានដែរអញ្ចឹងមានន័យថាម៉េចមានន័យថាទោះបីតម្លៃ x វិជ្ជមានក៏